បាទបងអូនស្រីម្នាក់គឺកាត់គេកាត់ខ្មាស់មកពឹងឲ្យខ្ញុំជួយផ្សាយដោយរឿងអតីតមិត្តប្រុសរបស់គាត់ដែលត្រូវជាអតីតសង្សារបានន័យថាគាត់រស់នៅជាមួយគ្នា2ឆ្នាំដោយប្តីប្រពន្ធហើយបានន័យថាបងអូនស្រីគាត់តាមតាន់សង្សាររបស់គាត់នឹងមានអ្នកថ្មីបានន័យថាមិត្តប្រុសគាត់នឹងគឺមានសង្សារថ្មីមានស្រីថ្មីអញ្ចឹងក៏តាមតាន់ហើយនៅពេលហ្នឹងក៏កើតចេញជាទៅជាចំនួនហើយអ្វីដែលសំខាន់នោះគឺបានស៊ីដាច់ម៉ូតូរបស់ប្អូនបាទបានន័យថាប្អូនឲ្យយកម៉ូតូមកឲ្យប្អូនវិញគឺម៉ូតូមកអាសង់បាទគឺប្អូនស្រីគាត់បញ្ជាក់ថាជាម៉ូតូរបស់គាត់គឺអត់ព្រមយកឲ្យគាត់វិញទេយកម៉ូតូខ្ញុំយកម៉ូតូរបស់ខ្ញុំហ្នឹងយកមកឲ្យខ្ញុំវិញផងអ្នកយកហ្នឹងត្រូវជាអីនឹងអូនដែរអតីតសង្សារខ្ញុំស្រឡាញ់គ្នា2ឆ្នាំហើយរស់នៅដោយប្រិយប្រពន្ធចាបងម៉ែឪអីដឹងឮទាំងអស់អញ្ចឹងណាតែនៅតែធ្វើអញ្ចឹងដោយសារគាត់មានស្រីខ្ញុំតាមតាន់គាត់មានស្រីអញ្ចឹងទៅគាត់ទៅជាអញ្ចឹងណាបងវាមិនមែនម្ដងទេវា2ដង3ដងដែលខ្ញុំតាមតាន់អញ្ចឹងខ្ញុំចេះតែលើកលែងឲ្យរហូតអញ្ចឹងណាបងតាមតាន់មានស្រីស៊ីយកម៉ូតូបណ្ដោយចាដល់ពេលសារហ្នឹងខ្ញុំតាមតាន់តែគាត់មានស្រីលើកហ្នឹងហ្មងគាត់ឆាតប្រវល់គេដប់អីដែរលេងអញ្ចឹងពេលដែលខ្ញុំតាមតាន់ទៅជាប្លុក Facebook ខ្ញុំចោលខ្ញុំឲ្យគាត់ផ្ញើម៉ូតូផ្ញើអីមកឲ្យខ្ញុំគាត់ប្លុករបស់ខ្ញុំចោលហ្មងហើយសំខាន់ពេល Facebook នឹងគាត់ប្លុកខ្ញុំហើយគាត់ add គាត់បើក Facebook ថ្មីលេងអញ្ចឹងណាបាទហើយខ្ញុំឲ្យប្អូនខាងអ្នកធ្វើការនេះគេឆាតញ៉ែអីអញ្ចឹងណាបងហើយណាគេឆាតញ៉ែប្អូនឆាតញ៉ែគេថាម៉េចចាគេប្រាប់ថារងៃគេដឹងតម្រុយថាគេនៅស្ពានព្រៃតម្រាក់អញ្ចឹងណាបងអញ្ចឹងខ្ញុំចង់ឲ្យបងខាងសមត្ថកិច្ចគាត់ជួយអន្តរាគមន៍ឲ្យខ្ញុំបងព្រោះសម្រាប់អ្នកមានបញ្ហាសុខភាពដូចជាលើកជាស្ករលើកជាខ្លាញ់លើកជាអាស៊ីតឬក៏លើកឈាមនិងមានបញ្ហាឈឺសន្លាក់ឈឺចុកក្រួយតាមសាច់ដុំចង្ហាយបាត់ជើងសគាបាត់ជើងបបាក់ក្នុងការគេងឥឡូវគឺខ្ញុំសូមណែនាំជាមួយនឹងគេបាត់បាត់ជើង50 ដែលវាមានប្រសិទ្ធភាពខ្ពស់ខ្លាំងមែនទែនក្នុងការបឺតយកស្រូបជាតិពុលនៅក្នុងរាងកាយរបស់យើងកំឡុងពេលគេថែមទាំងបង្កើនភាពស៊ាំបង្កើនចរន្តឈាមនិងថែមទាំងជួយបំបត្តិបញ្ហាឈឺចុកចាប់ចុកក្រួយហើយបើសម្រាប់ការប្រើប្រាស់វិញគឺងាយស្រួលមែនទែនបបគ្រាន់តែបិទនៅលើបាត់ជើងមុនចូលគេងហើយស្អែកព្រលឹមឡើងនៅពីគេងយើងបកចឹងគឺមានអារម្មណ៍ថាធូរស្រាលស្រស់ស្រាយតាំងពីបកប្រែលើដំបូងនឹងហ្មងអញ្ចឹងបងអង្គគូមីងអាចរកទិញបាននៅលើទីផ្សារទូទាំង25ខេត្តក្រុងឬក៏អាចតំណតាម Page ឬក៏ Telegram ដែលមាននៅក្នុងវីដេអូនេះបានជាលើកដំបូងកាហ្វេ 4 in 1មាននៅស្រុកខ្មែរផលិតដោយក្រុមហ៊ុនកាហ្វេធម្មជាតិ Sinvayu ធានាទាំងគុណភាពនិងតម្លៃថោកត្រឹមតែ1000រៀលក្នុងមួយកញ្ចប់និងមានតែមួយគត់នៅកម្ពុជាបាទប្អូនស្រីម្នាក់បានមកពឹងពាក់ឲ្យខ្ញុំជួយផ្សព្វផ្សាយដោយសារតែត្រូវបានសង្សារដែលស្រឡាញ់គ្នានិងរស់នៅជាមួយគ្នាបាន2ឆ្នាំទៅហើយឥឡូវនេះសង្សារដែលมันមានចិត្តដែលសង្សាររបស់ប្អូននេះគឺបានស៊ីដាច់ម៉ូតូប្អូនគឺបានយកម៉ូតូរបស់ប្អូនគឺទៅបាត់ប្រហែលជា1ខែហើយប្អូនទំនាក់ទំនងក៏ដូចជាឥឡូវនេះគាត់បានទៅដាក់ពាក្យបណ្ដឹងនៅសមត្ថកិច្ចហើយក៏ប៉ុន្តែបុគ្គលដែលជាសង្សាររបស់ប្អូននេះនៅមិនទាន់យកម៉ូតូមកឲ្យប្អូនវិញឥឡូវយើងចង់ដឹងដើមចងយ៉ាងម៉េចបានជាអតីតសង្សារប្រុសរបស់ប្អូនយកម៉ូតូរបស់ប្អូនឲ្យប្អូនកាន់រូបថតមកឲ្យសុំផ្សព្វផ្សាយដើម្បីឲ្យជួយផ្សព្វផ្សាយក្រែងលោកសង្សារនឹងចេះមានភាពខ្មាស់អៀនអាចយកម៉ូតូមកឲ្យប្អូនវិញឬមួយក៏យ៉ាងម៉េចយើងនឹងសួរប្អូនទាំងអស់គ្នាសួស្ដីប្អូនម៉ូតូហ្នឹងសង្សារប្អូនហ្នឹងយកទៅប្រហែលជាប្រហែលខែហ៎បងយកទៅ1ខែជាងហើយបងអាចរៀបរាប់បន្តិចបានទេសង្សារហ្នឹងស្រឡាញ់គ្នាប្រហែលឆ្នាំហ៎ចូល2ឆ្នាំហើយបងស្រឡាញ់រស់នៅជាមួយគ្នាយ៉ាងម៉េចរស់នៅមួយគ្នាដូចប្តីប្រពន្ធចឹងបងគាត់ថាមករយៈក្រោយដែលខាងខ្ញុំអត់មានការងារធ្វើខ្ញុំទៅផ្ទះអញ្ចឹងទៅគាត់ទៅនៅស្រុកជាមួយគ្នាអញ្ចឹងគាត់ប្រាប់ថាគាត់ឡើងមកធ្វើការនៅភ្នំពេញអញ្ចឹងណាបងបាទដល់ពេលហើយគាត់ត្រូវការម៉ូតូហ្នឹងយកមកដឹកអីវ៉ាន់ខ្ញុំក៏ឲ្យគាត់មកបាទដល់ពេលគាត់យកម៉ូតូមកបានប្រហែលជាមួយអាទិត្យគាត់ចាប់ផ្ដើមមានស្រីអញ្ចឹងណាបងបាទពេលដែលគាត់មានស្រីហើយខ្ញុំដឹងខ្ញុំតន់អញ្ចឹងទៅខ្ញុំប្រាប់ថាបើសិនជាមានស្រីហើយផ្ញើម៉ូតូផ្ញើអីនឹងមកឲ្យខ្ញុំវិញមកហើយការងារក៏អត់មានធ្វើអញ្ចឹងណាគាត់ធ្វើការគាត់ក៏ហៅខ្ញុំថាធ្វើការមួយខែបើកលុយម្ដងដល់ពេលការងារគាត់មួយថ្ងៃមានធ្វើមួយថ្ងៃអត់អញ្ចឹងខ្ញុំក៏សួរគាត់ថាការងារហ្នឹងមិនឲ្យប្រកាសមួយថ្ងៃបើកលុយឬក៏មួយខែបើកលុយដល់ពេលខ្ញុំសួរគាត់ឲ្យច្បាស់ទៅគាត់ថាមួយថ្ងៃបើកមួយថ្ងៃអត់អញ្ចឹងទៅថ្ងៃណាយើងមានធ្វើយើងបានបើកលុយថ្ងៃណាយើងអត់បានធ្វើអញ្ចឹងអត់មានលុយបើកទេហើយគាត់ធ្វើការចូលមួយខែជាងហ្នឹងគាត់មានលុយបានផ្ញើទៅឲ្យខ្ញុំ100ទេបងពីដំបូងគាត់ប្រាប់ខ្ញុំថាគាត់ធ្វើការបានលុយគាត់ផ្ញើមកឲ្យខ្ញុំហ្នឹងឡើងមកធ្វើការនៅភ្នំពេញដូចគ្នាអញ្ចឹងណាដល់ពេលតាមតនដែលគាត់មានស្រីទៅក៏ឆ្លោះគ្នាប្រកែកគ្នាអញ្ចឹងខ្ញុំក៏ប្រាប់គាត់ថាផ្ញើម៉ូតូនោះមកឲ្យខ្ញុំវិញមកកុំឲ្យវិញឆ្ងាយកុំឲ្យមានរឿងប្តឹងផ្ដាល់អីចឹងណាហើយគាត់ក៏ប្រាប់ថាចាំថ្ងៃទី12ហ្នឹងចាំគាត់ផ្ញើមកឲ្យតាំងពីថ្ងៃទី12ខែ5ណាបង
ដល់ពេលហើយខ្ញុំក៏ ម៉ូតូហ្នឹងឈ្មោះអនឯងមែន ចាបងម៉ូតូនឹងឈ្មោះរបស់ខ្ញុំ ជាម៉ូតូរបស់ខ្លួនឯងឬមួយក៏ទិញមួយសង្សារហ្នឹង អាហ្នឹងម៉ូតូរបស់ខ្ញុំហ្មងបងរបស់ខ្ញុំផ្ដាច់ហ្មង ឥឡូវហ្នឹងគឺយកម៉ូតូហ្នឹងអត់ព្រមឲ្យប្អូនវិញទេ អត់ឲ្យវិញទេបងហើយម៉ូតូហ្នឹងខ្ញុំបងលុះគេទៀតបងម៉ូតូហ្នឹងខ្ញុំបងលុះគេទៅបានមួយឆ្នាំជាងទេអញ្ចឹងដល់ពេលគាត់យកមកអញ្ចឹងគាត់យកផ្ដាច់ហ្មងគាត់ខ្ញុំឲ្យគាត់តាក់តងផ្ញើម៉ូតូហ្នឹងឲ្យខ្ញុំវិញគាត់ចេះតែកុហករហូតអញ្ចឹងគាត់ពជាពេលថាថ្ងៃនេះថ្ងៃនោះថ្ងៃនេះថ្ងៃនោះអញ្ចឹងដល់ពេល ចឹងនិយាយកាត់គេកាត់ខ្មាស់មកឲ្យបងផ្សាយហ្មង ហ្នឹងហើយបងពីដំបូងខ្ញុំអត់ហ៊ានមកទេដល់ពេលខ្ញុំប្តឹងដាក់ពាក្យប្តឹងឲ្យទៅខាងប៉ូលីសក៏គាត់អត់តន់ធ្វើការធ្វើអីចឹងទៅហើយខ្ញុំត្រូវការធ្វើការរលុយរអីណាមួយខ្ញុំម៉ែនេះនៅផ្ទះគាត់ចាស់ចឹងខ្ញុំត្រូវការរលុយឲ្យគាត់ចឹងណាបងហើយខ្ញុំខាងម៉ូតូហ្នឹងគេទេមកខ្ញុំរាល់ថ្ងៃរឿងអត់បានបងបានអីគេចឹងណាបង អូនឯងដាក់ពាក្យបណ្ដឹងនៅណាវិញរឿងហ្នឹង នៅបាត់ដំបងបងព្រោះម៉ូតូហ្នឹងបាត់នៅបាត់ដំបងដល់ពេលហើយប៉ូលីសគេអត់តន់ធ្វើការខ្ញុំក៏អត់មានលុយអត់មានអីចឹងហើយខ្ញុំក៏មកពឹងពាក់ឲ្យម៉ែជួយផ្សាយឲ្យចឹងឲ្យគាត់ជួយយកម៉ូតូហ្នឹងមកឲ្យខ្ញុំវិញផងដោយសារខ្ញុំរាល់ថ្ងៃត្រូវការម៉ូតូជិះធ្វើការចឹងណាបងខ្ញុំត្រូវការរលុយរអីចាំម៉ែចាំកូនខ្ញុំដែរចឹង ជាចុងក្រោយមានអីជាការសំណូមពរទៅដល់អតីតសង្សារដែលគ្រាន់តែប្អូនតាមតាន់រឿងមានស្រីហើយយកម៉ូតូរបស់ប្អូនទៀតផ្ដាំយ៉ាងម៉េចឬមួយក៏សំណូមពរយ៉ាងម៉េចមក ខ្ញុំសំណូមពរឲ្យគាត់ហ្នឹង គាត់មានឈ្មោះអី គាត់ឈ្មោះសុភ័ក្រ អូឥឡូវសំណូមពរសុភ័ក្រ សុភ័ក្រឃើញហើយជួយយកម៉ូតូហ្នឹងមកឲ្យខ្ញុំវិញផងព្រោះខ្ញុំត្រូវការម៉ូតូហ្នឹងរកស៊ីដែរអញ្ចឹងព្រោះខ្ញុំអត់មានអីទេរាល់ថ្ងៃខ្ញុំមានតែខ្លួនមួយហើយម៉ូតូមួយនឹងឯងខ្ញុំពឹងពាក់ម៉ូតូហ្នឹងធ្វើការរលុយឲ្យអ្នកផ្ទះខ្ញុំទេដល់ពេលយករបស់ខ្ញុំទៅបាត់អញ្ចឹងខ្ញុំក៏អត់មានអីធ្វើរកស៊ីដែរអញ្ចឹងហើយម៉ូ ឥ តូ ឡូវនេះអូនឯងទៅដាក់ពាក្យបណ្ដឹងដាក់ពីបត់អីគេអូន បាត់ម៉ូតូបង អូ ពួកអីគាត់យកម៉ូតូយើងទៅហ្មងគាត់យកឲ្យពេលយើងឆាតទៅគាត់ក៏គាត់អត់តបដែរគាត់ប្លុក Facebook យើងចោលទៀត បាទ Telegram ឆាតទៅក៏អត់តបដែរនេះម៉ូតូរបស់ខ្ញុំបង អូនហ្នឹងហើយហើយណាអ្នកយកសង្សារមួយណាបង្ហាញឲ្យមហាជនបានឃើញមើលហ្នឹងហើយ នេះបង បាទ ហើយសំខាន់ពេល Facebook នឹងគាត់ប្លុកខ្ញុំហើយគាត់ add គាត់បើក Facebook ថ្មីលេងអញ្ចឹងណា បាទ ហើយខ្ញុំឲ្យបងអូនខាងអ្នកធ្វើការនេះគេឆាតញ៉ែអីអញ្ចឹងណាបងហើយ ឲ្យណាគេឆាតញ៉ែ បងអូន អូឆាតញ៉ែគេថាម៉េច ចាគេប្រាប់ថារាល់ថ្ងៃគេដឹងតម្រុយថាគេនៅស្ពានព្រៃតម្រាក់អញ្ចឹងណាបងអញ្ចឹងខ្ញុំចង់ឲ្យបងខាងសមត្ថកិច្ចគាត់ជួយអន្តរាគមន៍ឲ្យខ្ញុំផងបងព្រោះខ្ញុំ បានន័យថាសង្សារអូនឯងហ្នឹងប្លុកអូនឯងបានន័យថាបិទ account Facebook ហ្នឹងចោលហើយបង្កើតថ្មី ចាបង ហើយបងអូនប្រើវិធីក្នុងការឲ្យមិត្តភ័ក្តិអូនឯងឆាតទៅញ៉ែ ចាបង មើលមកប្រាប់មើលឆាតញ៉ែបែបម៉េច ឲ្យឆាតសួរថានៅណានៅណីចឹងព្រោះខ្ញុំចង់ដឹងតម្រុយថានៅណាចឹងឲ្យញ៉ែលក្ខណៈថាឲ្យចង់ជួបចង់អីខ្ញុំយកតែម៉ូតូខ្ញុំមកវិញទេបងអញ្ចឹងខ្ញុំអត់ចង់បានអីច្រើនទេ បាទអញ្ចឹងដល់ពេលនៅតែរកអត់ឃើញ រត់ឃើញតែដឹងតម្រុយថានៅស្ពានព្រៃតម្រាក់អញ្ចឹងណាបងខ្ញុំចង់ឲ្យខាងសមត្ថកិច្ចគាត់ជួយអន្តរាគមន៍ឲ្យខ្ញុំផងព្រោះខ្ញុំពឹងលើតូនឹងឯងព្រោះខ្ញុំរងថ្ងៃអត់មានអីទេបង បាទយើងសង្ឃឹមថាសមត្ថកិច្ចនឹងធ្វើការស្រាវជ្រាវអតីតចង់និយាយថាអតីតអីព្រោះគាត់លែងរស់នៅមួយគ្នាហើយបាទបងអូនស្រីម្នាក់គឺកាត់គេកាត់ខ្មាស់មកពឹងឲ្យខ្ញុំជួយផ្សាយដោយរឿងអតីតមិត្តប្រុសរបស់គាត់ដែលត្រូវជាអតីតសង្សារបានន័យថាគាត់រស់នៅជាមួយគ្នា2ឆ្នាំដោយប្តីប្រពន្ធហើយបានន័យថាបងអូនស្រីគាត់តាមតាន់សង្សាររបស់គាត់នឹងមានអ្នកថ្មីបានន័យថាមិត្តប្រុសគាត់នឹងគឺមានសង្សារថ្មីមានស្រីថ្មីអញ្ចឹងក៏តាមតាន់ហើយនៅពេលហ្នឹងក៏កើតចេញជាទៅជាចំនួនហើយអ្វីដែលសំខាន់នោះគឺបានស៊ីដាច់ម៉ូតូរបស់ប្អូនបាទបានន័យថាប្អូនឲ្យយកម៉ូតូមកឲ្យប្អូនវិញគឺម៉ូតូមកអាសង់បាទគឺប្អូនស្រីគាត់បញ្ជាក់ថាជាម៉ូតូរបស់គាត់គឺអត់ព្រមយកឲ្យគាត់វិញទេបាទខណៈដែលកិច្ចខ្លួនរហូតមកដល់ឥឡូវនេះវាចូលចង់មួយខែជាងហើយដែលប្អូនព្យាយាមដើររកម៉ូតូក៏ដូចជាព្យាយាមអង្វរអតីតមិត្តប្រុសរបស់ប្អូនបាទដោយសារតែថ្ងៃនេះកាត់គេកាត់ខ្មាស់មកឲ្យខ្ញុំផ្សាយព័ត៌មាននេះគឺចង់សនំពរឲ្យអតីតមិត្តប្រុសបាទគឺយកម៉ូតូមកឲ្យគាត់វិញឥឡូវនេះគាត់ដាក់ពាក្យបណ្ដឹងហើយបាទបើសិនជាបានឃើញព័ត៌មាននេះសូមយកម៉ូតូមកឲ្យប្អូនវិញបាទគឺគាត់ត្រូវការម៉ូតូនេះដើម្បីជិះទៅធ្វើការរកស៊ីរកលុយអីចឹងណាបងប្អូនបាទអញ្ចឹងសូមបងប្អូនជួយចែករំលែកគឺពិបាកណាស់មនុស្សយើងមិនថារស់នៅជាមួយគ្នាស្រឡាញ់គ្នាប៉ុណ្ណាទេឲ្យតែមានរឿងគឺតែងតែអញ្ចឹងហើយបាទគឺលើកមុនរឿងសង្សារទាលុយបាទឥឡូវនេះរឿងសង្សារស៊ីដាច់ម៉ូតូបងប្អូនបាទស៊ីដាច់ម៉ូតូឥឡូវជាការសនំពរបងប្អូនសនំពរសង្សារយ៉ាងម៉េចនិយាយមកជា ខ្ញុំចង់និយាយប្រាប់ថាអញ្ចេះស្រឡាញ់គ្នានៅជាមួយគ្នារាប់ឆ្នាំហើយតែមិនគួរណាធ្វើចរិតអញ្ចឹងយករបស់ខ្ញុំទៅកេងអបកសោបទាំងដែលមិនមែនជារបស់ខ្លួនឯងអញ្ចឹងបើសិនជាបានឃើញហើយជួយយករបស់ហ្នឹងមកឲ្យខ្ញុំវិញផងព្រោះខ្ញុំត្រូវការម៉ូតូហ្នឹង
មកធ្វើការរស់ស៊ីដែរខ្ញុំត្រូវចិញ្ចឹមម៉ែឪខ្ញុំដែរមិនមែនត្រូវឲ្យអ្នកឯងយករបស់ខ្ញុំហ្នឹងទៅដេកឲ្យកសោបយកទៅដប់អ្នកនេះអ្នកនោះទេអញ្ចឹង យកហ្នឹងយកអីគេអូន យកម៉ូតូខ្ញុំយកម៉ូតូរបស់ខ្ញុំហ្នឹងយកមកឲ្យខ្ញុំវិញផង អ្នកយកហ្នឹងត្រូវជាអីនឹងអូនដែរ អតីតសង្សារខ្ញុំស្រឡាញ់គ្នា2ឆ្នាំហើយ រស់នៅដូចប្រិយប្រពន្ធ ចាបងម៉ែឪអីដឹងឮទាំងអស់អញ្ចឹងណា តែនៅតែធ្វើអញ្ចឹង នៅតែធ្វើអញ្ចឹងខ្ញុំអត់យល់ពីគាត់ដែរដឹងថាគាត់គិតអីទេ ធ្វើអញ្ចឹងដោយសាររឿងអីអូន ដោយសារគាត់មានស្រីខ្ញុំតាមតាន់គាត់មានស្រីអញ្ចឹងទៅគាត់ទៅជាអញ្ចឹងណាបងវាមិនមែនម្ដងទេវា2ដង3ដងដែលខ្ញុំតាមតាន់អញ្ចឹងខ្ញុំចេះតែលើកលែងឲ្យរហូតអញ្ចឹងណាបង តាមតាន់មានស្រីស៊ីយកម៉ូតូបណ្ដោយ ចាដល់ពេលសារហ្នឹងខ្ញុំតាមតាន់តែគាត់មានស្រីលើកហ្នឹងហ្មងគាត់ឆាតប្រមូលគេដប់អីដែរលេងអញ្ចឹងពេលដែលខ្ញុំតាមតាន់គាត់ទៅជាប្លុក Facebook ខ្ញុំចោលខ្ញុំឲ្យគាត់ផ្ញើម៉ូតូផ្ញើអីមកឲ្យខ្ញុំគាត់ប្លុករបស់ខ្ញុំចោលហ្មង ប្លុកឲ្យឆាតលេងតបលេងអីបើឆាតតាម Telegram អញ្ចឹងគាត់តបគាត់ចូលមកប៉ុន្តែគាត់អត់តប បាទ គាត់ប្លុក Facebook ហើយគាត់បើក account ថ្មីលេងអញ្ចឹងណាបង ឥឡូវនិយាយរៀងធ្ងន់តិចមកឲ្យយកម៉ូតូមកឲ្យវិញបើអត់យកទេខ្ញុំធ្វើការតាមផ្លូវច្បាប់ហើយ ហ្នឹងហើយបងខ្ញុំដូចខ្ញុំនិយាយអញ្ចឹងខ្ញុំត្រូវការយកម៉ូតូហ្នឹងមកវិញបើសិនជាអត់បានម៉ូតូហ្នឹងមកឲ្យខ្ញុំវិញទេខ្ញុំធ្វើតាមផ្លូវច្បាប់ហើយខ្ញុំឲ្យខាងសមត្ថកិច្ចគាត់ចុះអន្តរាគមន៍ឲ្យដោយសារអីខ្ញុំចាំឡើងមួយខែជាងហើយសន្យាខ្ញុំថាថ្ងៃទី28នឹងយកមកខ្ញុំឥឡូវថ្ងៃទី9ទី10ហើយបងមើលអត់តន់យកមកឲ្យខ្ញុំផងតាំងពីខែ5ខែ6មិនមើល បាទ ឥឡូវបើសិនឃើញហើយជួយយកមកឲ្យខ្ញុំវិញផងព្រោះខ្ញុំទុកពេលវេលាឲ្យយូរហើយបង បាទបងប្អូនសូមជួយចែករំលែកព័ត៌មាននេះផងបាទនេះគឺជាករណីថ្មីមួយទៀតហើយបាទន័យថាសង្សារអតីតសង្សារបាទស៊ីដាច់ម៉ូតូបងអូនស្រីដោយសារតែគាត់តាមតាន់ពេលមានស្រីក៏ប្លុកលេខប្លុកអីគាត់ឲ្យផ្ញើម៉ូតូយកម៉ូតូមកឲ្យវិញក៏ម៉ូតូហ្នឹងឈ្មោះរបស់គាត់ទេបងប្អូនបាទជាកម្លាំងយើងជាបងប្អូនស្រីទេតែក្នុងនាមយើងជាមនុស្សប្រុសមិនគួរធ្វើទង្វើអញ្ចឹងទេវាពិតជាបាទគេហៅថាយើងអត់មានទំនួលខុសត្រូវយើងចង់បានរបស់មនុស្សស្រីយើងយករបស់មនុស្សស្រីអញ្ចឹងគឺបាទគឺវាអត់ស័ក្តិសមណាបាទអត់ស័ក្តិសមជាមនុស្សប្រុសបាទខ្ញុំនិយាយប៉ុណ្នេះគឺបងប្អូននឹងយល់ហើយបាទអរគុណខ្ញុំបាទសវណ្ណរធិនក៏ដូចជាបងអូនស្រីយើងសូមបញ្ចប់ព័ត៌មានតែត្រឹមនេះបាទនេះគឺជាការសំណូមពរបាទរបស់បងអូនបាទអញ្ចឹងសូមបងប្អូនជួយចែករំលែកផងបាទសូមអរគុណសូមគោរពលាបាទ